ករណីថតរឿងមិនសមរម្យមនុស្ស២នាក់គឺត្រូវបានបញ្ជូនទៅឃុំខ្លួននៅប៉ុនធនីយាគីព្រៃសរម១នោះត្រូវបានគេស្គាល់ថាជាម្ចាស់ Facebook page Live Film ដែលតែងតែថតរឿងហើយនឹងផ្កើនជាមួយនឹងក្រសួងនៅពេលកន្លងទៅបងប្អូនជាទីគ្រប់រាប់អាននៅក្នុងមួយរយៈចុងក្រោយបងប្អូនប្រកាសជាបានជ្រៀងមានអ្នកដែលធ្វើសកម្មភាពថតរឿងតាមបីសង្គមចាស់ណាប៉ុន្តែពួកគេក្លាសថតរឿងបែបលក្ខណៈអប់រំក្លាសទៀតមិនមែនជាការអប់រំទេ គឺជាការបង្ហាញគេខ្មាស់និងបង្ហាញសកម្មភាពលេងចាក់ទឹកដងជាមួយគ្នានៅក្នុងបន្ទប់ឬក៏នៅក្នុងប្រិយចម្ដែងដោយជាករណីនេះចម្ដែងគឺបរិយដែលជាមកចាំពេកឡាយភីលមខាងលើនេះឆ្លប់ត្រូវបានក្រសួងយកទៅអប់រំណែនាំម្ដងរួចទៅហើយបន្ទាប់តែមិនព្រមស្ដាប់តាមការណែនាំចុងក្រោយនេះនៅតែបន្តថតរឿងបែបនេះឥឡូវក្រសួងឡែកនិយាយច្រានហើយ ទើបបញ្ជូនទៅកាន់តឡាការអនុវត្តតាមផ្លូវច្បាប់តែម្ដងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមកចាស់ក ਨੇ នៃផេកដែលមានឈ្មោះថា Live Film និងបពួរដែលតែងតែបផលិតរឿងវីដេអូបែបមិនសំរុំលេចលើខែក្រមនិងលក្ខណៈដែលមើលទៅក្តៅខ្លួនបពួរដល់តម្លាយស្ត្រីខ្មែរនិងឧបធរសង្គមជាតិ ត្រូវបានតុលាការបញ្ជូនឲ្យឃុំខ្លួនជិបបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរម1និងតាមដីកាបង្គាប់របស់ចៅក្រមសាយស្រីលះបើយោងទៅតាមសេចក្តីជូនដំណឹងនិងបង្គាប់ឲ្យមានការឃុំខ្លួនយើងខ្ញុំសាយស្រីលះជាចៅក្រមស៊ើបសួរសាលានដមងរាជធានីភ្នំពេញ បានឃ anyway ើញមានត្រា206មានត្រា219និង220 221និងមានត្រា222នៃក្រមនីតិវិធីព្រំត្តននិងបានឃើញសំណុំរឿងព្រំត្តនលេខ4049ចុះនៅក្នុងថ្ងៃទី27ខែកក្កដាឆ្នាំ2023និងបានឃើញដឹកការសន្និដ្ឋាន ដែលបញ្ជូនសំណុំរឿងឲ្យស៊ើបសួរលេខ2882របកកចុះនៅក្នុងថ្ងៃទី28ខែកក្កដាឆ្នាំ2023នឹងបានឃើញសំណុំរឿងស៊ើបសួរដែលតាក់ទងជាមួយនឹងឈ្មោះឈួនសុកលឹមនិងក៏ដូចជាសុកលឹមរះសាភេទប្រុសអាយុ36ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរ មករបរអ្នកនិពន្ធនិងផលិតវីដេអូចម្រៀងនិងកាត់តនិងការសាសនាប្រពុតទឹកនឹងទីកន្លែងកំណើតនៅក្នុងភូមិឃ្លីឃុំកំពង់ធំស្រុកសន្តុកនៃខេត្តកំពង់ធំនៅអាសយដ្ឋានបច្ចុប្បន្នស្ដ្នាក់នៅផ្ទះលេខ 35B ផ្លូវ38ភូមិ គោលនឹងសង្កាត់ពលលាខណ្ឌកម្ពុជានេរីចិត្តនីភ្នំពេញនឹងមិនត្រឹមតែប៉ុណ្ណោះពពាន់ជាមួយនឹងការខាត់ខ្លួននៅក្នុងថ្ងៃទី26ខែកក្កដាឆ្នាំ2023ប្រវត្តិនៃការផ្ដន់ទិតោដោយតឡាយការពីមុនគ្មាននឹងជនត្រីចោតនេះត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពី្និនវិបត្តិផលិតនិងរិះសាទុគនឹងក៏ដូចជាចែកចាយនៅវីដេអូ មិនសំរុំនិងតាមប្រព័ន្ធមណ្ដងសង្គមនឹងក៏ដូចជាប្រព្រឹត្តនៅរាជធានីភ្នំពេញក្នុងការពីអំឡុងឆ្នាំ2023ដែលមានបទបញ្ញត្តិនៅក្នុងនោះផងដែរតាមផដនទាតូតាមមាត្រា40និង41ច្បាប់ស្តីអំពីការជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មលើផ្លូវភេទនិងបានចេញនៃការឲ្យសម្ដែងគុំខ្លួនជាបណ្ដោះអាសន្ន តាមរយៈលេខ424នឹងខ1ដពសចុះនៅក្នុងថ្ងៃទី24ខែកក្កដា2023បង្កាត់ទី1ឲ្យភ្នាក់ងារមានសមាជិកកម្លាំងនឹងក៏ដូចជាធ្វើការនាំខ្លួនជននេះទៅនឹងមានឈ្មោះសុកលឹមនិងឈ្មោះសុករស្ាភេទប្រុសអាយុ36ឆ្នាំជនជាតិខ្មែរ នឹងទៅមណ្ឌលកែប្រែព័ត៌មាន1ដោយអនុវត្តទៅតាមនីតិវិធីនៃច្បាប់និងទី2ឲ្យលោកប្រធានមណ្ឌលអប្រົມកែប្រែព័ត៌មាន1ទទួលគុំខ្លួនជននេះរហូតដល់មានប័ណ្ណបញ្ជាថ្មីសម្រាប់ផ្សេងទៀតទី3ឲ្យគ្រប់ភ្នាក់ងារនៃកងកម្លាំងសាធារណៈទាំងអស់សហការអនុវត្តឲ្យបានល្អនៅដូចនេះត្រូវបានបង្ហាញនៅក្នុងការចាំបាច់ ដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នៅឡា